ឈប់កុំខ្ពក់មាត់ជាមួយទឹកអំបិលអ៊ុនៗឲ្យសោះខ្ញុំគឺជាដុំស្អុយរលួយដែលលាក់ខ្លួនក្នុងបំពង់កឯងហ្នឹងណាទឹកហ្នឹងវានឹងចូលមកលាងឲ្យសម្រាប់ខ្ញុំមិនខានទេ ទេកុំស្រូបចំហាយទឹកក្តៅចូលមកខ្ញុំគឺជាដុំសម្បោខាប់ខាប់ដែលស្ទះក្នុងច្រមុះឯងហ្នឹងចំហាយទឹកវានឹងរំលាយរាល់យ៉ាងទាំងអស់ ហើយកុំកុំផ្អៀងកឲ្យយកកសែងទឹកអ៊ុនមកស្អំតិចបែបហ្នឹងខ្ញុំទឹកដែលចូលក្នុងតិចឯងតើកម្ដៅវានឹងទិញខ្ញុំឲ្យហូរចេញធ្វើឲ្យខាងក្នុងស្ងួតសពទេកុំយកចែប្រទីកន្ទុយក្រពើមកលាបស្បែកត្រង់នេះខ្ញុំគឺជាស្នាមរលាកកាហាយរមាស់របស់ឯងចែនឹងវានឹងជួយឲ្យស្បែកតិចហើយកម្ចាត់ខ្ញុំចោលមិនខានកុំណាកុំលាបអានឹងលើបបោមាត់ខ្ញុំគឺជាស្នាមមាត់ស្ងួតប្រេះសកាដីរបស់ឯងនឹងក្រែមលាបមាត់នឹងវានឹងរក្សាសំណើមហើយសម្លាប់ខ្ញុំឲ្យងាប់ស្ដោកឈប់យកដំឡូងបារាំងចេញពីក្រោមភ្នែកភ្លាមខ្ញុំគឺជាភាពខ្មៅស្រអាប់ដោយសារឯងអត់ងងុយដំឡូងបារាំងនឹងជួយកាត់បន្ថយភាពហើមហើយលុបបំបាត់ខ្ញុំរហូតដល់បាត់ឈឹងមិនយកទេកុំយកជើងទៅត្រាំក្នុងនឹងខ្ញុំគឺជាក្លិនស្អុយជូរដែលនៅតាមចន្លោះម្រាមជើងឯងនឹងទឹកនឹងវានឹងបង្ក្រាបក្លិនស្អុយហើយខ្ញុំក៏ត្រូវរលាយបាត់ទៅ អ្នកមកចំ Channel ហើយ Channel ដែលជួយថែរក្សារាងកាយរបស់អ្នកជារៀងរាល់ថ្ងៃចុច Follow ទុកទៅដើម្បីកុំឲ្យរំលងតិចនិចថែទាំសុខភាពងាយៗ។